អូខេសួស្តីបងប្អូនបងប្អូនអ្នកគ្នាថ្ងៃនេះខ្ញុំបាទមកធ្វើការបាទបង្ហាញពីវីដេអូយកឃុំរបស់បងខ្ញុំតែគាត់ទៅយកឃុំនៅខាងក្រោយផ្ទះអញ្ចឹងណាហ្នឹងហើយគឺមានភាពស្មុតស្មាញស្វិតស្វាញនិងមានភាពពិបាកមែនតើអ្នកគ្នាដាសាមានការមុតបលាផងអីផងដាសាវាទៅនៅអីក្នុងកណ្ដាលនោះគុំអស័យអ្នកគ្នាអើយក៏មិនតែយើងអ្នកខ្លាំងដែរយើងអ្នកសឿដែរយើងកុំខ្លាចរឿងប៉ុណ្ណឹងសោះយើងសម្រុកយកទៅនៅបាននឹងអ្នកគ្នាហើយតើបន្តទៀតនេះគាត់នឹងយកបានសម្រាប់តែម្ដងដោយសារការព្យាយាមរបស់គាត់ទោះក៏ដាល់ដែរក៏ដោយរបៀបយករបស់គាត់មានណាតរ៉េតបន្តែគាត់អត់បាញ់ចំច្របុកទេអ្នកគ្នាគាត់ថាផៅឲ្យវាទន់ណាបណាបន្តែអាចនឹងមានការងាប់សัตว์ឃុំខ្លះខ្លះដែរបន្តែធ្វើម៉េចហ្នឹងហើយអាហ្នឹងងាយស្រួលហើយលឿនយើងការពារការហៅមុខតាន់អញ្ចឹងណាអ្នកគ្នាហើយនេះការយករបស់គាត់បាទគាត់ស្កាម្ដងតិចម្ដងតិចហើយគាត់ឡើងធ្វើជាកម្មចារាដើម្បីទៅយកកដាគុំតែម្ដងហើយខ្ញុំបានទៅថតទេឲ្យខ្ញុំទៅធ្វើអញ្ចឹងអាកាទេខ្លាចហើមុខខ្លាចអីនៅអ្នកគ្នាហើយណាមួយមុតបលាមុតអីអញ្ចឹងទៀតណាមើលតែបលាទៅអ្នកគ្នាកដាគុំហ្មងគឺពិបាកមែនតើក៏ប៉ុន្តែទីបំផុតគឺគាត់អាចយកបានអញ្ចឹងណាដោយសារគាត់មានបច្ចេកទេសរបស់គាត់យកទាំងអត់ដាច់ទេអ្នកគ្នាបើខ្ញុំនៅទូចវិញខ្ញុំកកាយតរតិចហើយខ្ញុំឆ្កឹះឆ្កៀលតរណាបានអូខេអញ្ចឹងវីដេអូយើងក៏មានប៉ុណ្ណឹងដែរអរគុណអ្នកគ្នាបាទ